បានលូននឹងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីតទៅក្នុងករណីខេតកម្មបណ្ឌិតកែមលីវិញម្ដងបារសាស្រដ្ឋអាមេរិកបន្តអំពាវនាវអញ្ញាធិការកម្ពុជាស៊ើបអង្កេតករណីខេតកម្មបណ្ឌិតកែមលីឲ្យបានពេញលេញនិងប្រកបដោយតម្លាភាព កម្ពុជានៅនេះធ្វើឡើងក្នុងខួបគម្រប់6ឆ្នាំនៃខេតកម្មបណ្ឌិតកែមលីស្របពេលដែលអាញាធិបតេយ្យកម្ពុជានៅតែប្រជាជាតិមិនអាចវែងមុខរោគខេតកោនិងអ្នកពែពួនប៉ិទ្ធប្រកាសយកមកផ្ដន់ទាទោះដើម្បីផ្ដោយុទ្ធធ្ងរជួនក្រុមគ្រួសារនិងសង្គមកម្ពុជាបានណឡើយឯកអគ្គរដ្ឋទូតស្ថានទូតអាមេរិកប្រចាំកម្ពុជាលោក Patrick Murphy សរសេរសារនៅលើទំព័រទ្វាររបស់លោកកាលពីថ្ងៃទី10ខែកក្កដាថា យឿងចូលរួមជាមួយប្រជាជនកម្ពុជាចောင်းចាំបណ្ឌិតកែមលីដែលជាអ្នកវិភាកនិងជាអ្នកជំនាញវិជ្ជសាសដែលត្រូវបានគិតកោបបាញ់សំឡាប់នៅថ្ងៃទី10ខែកក្កដាកាលពី6ឆ្នាំមុនលោក Patrick Murphy គូបញ្ជាក់ថាជាថ្មីម្ដងទៀតយើងអំពាវនាវនយោអញ្ញាធិកម្ពុជាធ្វើការសិស្សអង្កេតចំពោះករណីឃាតកម្មនេះឲ្យបានពេញលេញនិងប្រកបដោយតម្លាភាព បាឡូណនីកញ្ញាប្រិមមនៈស្ដាប់ជាទីមេត្រីជុំវិញខួរ6ឆ្នាំនៃគិតកម្មបណ្ឌិតកែមឡៃនេះដែរបានាយករងទទួលបន្ទុកកិច្ចការតំបានអាស៊ីនៃអង្គការក្រុមមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights លោក Fear Robertson ថ្លែងក្នុងសេចក្តីថ្លែងការណ៍ផ្សាយកាលពីថ្ងៃទី10ខែកក្កដាឆ្នាំថា6ឆ្នាំក្រោយអំពីគិតកម្មដល់គូឲ្យតក់ slot ទាំងកណ្ដាលថ្ងៃនៅរាជធានីភ្នំពេញមុនលើបណ្ឌិតកែមឡៃ ក្រុមគ្រូសាននិងមិត្តភ័ក្ដិរបស់មនិតកំលៃនៅតែមិនទាន់ដឹងការពិតថាតើអ្នកណាជាអ្នកនៅពីក្រោយការបញ្ជាឲ្យសំឡាប់គាត់និងមូលហេតុនៃការសំឡាប់នេះនៅឡើយទេលោកហ្វៀររបស់សិនគូបញ្ជាក់ថាគ្មាននរណាម្នេជឿលើរឿងរ៉ាវបែបប្រឌិតមិនសមហេតុផលដែលបុគ្គលឈ្មោះអឿតអាងជាអ្នករងកំហុសឲ្យអ្នកដតីបានថ្លែងសារភាពនៅក្នុងពេលសាបនាកាដល់ឆាប់រហ័សធ្វើឡើងដោយតុលាការដែលមិនអាយគ្រីនោះឡើយ លោកបានតរថាដំណើរការនៃការកាត់ក្តីនៅទីសោតត្រូវបានរៀបចំឡើងក្នុងគល់ដៅបំបត្តិក៏មានការសិស្សអង្គិតបញ្ថាំទៀតណាមួយដើម្បីស្វែងរកមេខ្លងពិតប្រកາດដែលនៅពីក្រោយសំណុំរឿងខិតកម្មនយោបាយមួយនេះមន្ត្រីសិទ្ធិមនុស្សអន្តរជាតិដដាលលើកឡើងថាបណ្ឌិតកែមលីគឺជាអ្នកហ៊ានលះបង់ជីវិតដើម្បីបពះហាត់នៅអំពើយុត្តិធម៌និងសិទ្ធិមនុស្សសម្រាប់ពលរដ្ឋក្រីក្រនិងជនងាយរងគ្រោះនៅកម្ពុជា bundles kamlay ហ៊ានចេញមុខតស៊ូប្រឆាំងនឹងអង្គើលួចទ្របសម្បត្តិនឹងទន់ធានជាតិដល់លុបលុនហួសប្រមាណប្រព្រឹត្តដោយអិស្រាជននយោបាយនៃគណៈបកកណ្ដាណាមាលោក في រាបស៊ុនបន្តថាការហ៊ាននយោបាយការប៉ិនប្រឆាំងតឹងក្រមអ្នកមានអំណាចនៅកម្ពុជាគឺជារឿងដ៏គ្រោះធណៈមួយ ក៏ប៉ុន្តែបណ្ឌិតកែមលីបានលះបង់ជីវិតរបស់គាត់ដើម្បីលាតត្រដាងអំពីការពិតទាំងនេះដូច្នេះហើយទើបបានជាប្រជាជនកម្ពុជានិងអ្នកទាំងឡាយណាដែលខ្វល់ខ្វាយអំពីសេចក្តីមនុស្សក្នុងក្នុងប្រទេសនេះនៅតែចងចាំយ៉ាងជ្រាលជ្រៅនៅក្នុងបេះដូងរបស់ពួកគេអំពីវីរភាពរបស់បណ្ឌិតកែមលី